OK សួស្តីអ្នកគ្នាចង់ធ្វើ MIDI បកែមករៀន keyboard ឲ្យចេះសិន ហ្នឹងហើយហាត់ម្រាមដៃត្រឹមត្រូវរៀនឲ្យចេះសិនបកែសិនចង់វាយស្គរនៅក្នុងនេះក៏បានដែរអត់បញ្ហាអញ្ចឹងចង់បញ្ចូលហ្គីតាបាសបញ្ចូលអីផ្សេងៗនៅក្នុងហ្នឹងយើងរៀន keyboard ឲ្យចេះសិនហើយនឹង keyboard យើងរៀនតាមលំដាប់លំដោយម្រាមដៃហាត់តាមលំដាប់លំដោយតម្រាំម្រាមដៃយើងរស់រវើកត្រូវការពេលវេលាច្រើនណាស់អញ្ចឹងណាអញ្ចឹងមករៀនមកហាត់នេះមកហាត់មេរៀនអីត្រឹមត្រូវរបស់គេនេះត្រឹមត្រូវហើយចាំយើងធ្វើភ្លេងទៅបានងាយស្រួលអញ្ចឹងណាបងប្អូនគ្នាបើសិនជាអត់តមានពេលរៀនអាចជាវីដេអូខ្ញុំសិនក៏បានដែរយកទៅហាត់ម្រាមដៃសិនហាត់ម្រាមដៃឲ្យល្អសិនអញ្ចឹងមេរៀនទាំង10វីដេអូហ្នឹង8វីដេអូគឺជាមេរៀនដៃសុទ្ធបងប្អូនយើងអាចហាត់ឲ្យល្អហើយខ្ញុំនឹង support បងប្អូនយើងនៅក្នុងក្រុមទៀតដើម្បីដល់ពេលដែលបងប្អូនយើងឆ្ងល់អីសួរអីអាចសួរបានមួយស្រឡាញ់សួរក្នុងក្រុមក៏បានសួរ private ក៏បានដែរអញ្ចឹងដូចខ្ញុំប្រាប់បងប្អូនយើងក្នុងវីដេអូថ្ងៃមុនមួយថ្ងៃមុនអញ្ចឹងខ្ញុំថាបងប្អូនជាវីដេអូនោះទៅចំណេញមិនបាច់មករៀននៅសាលាផ្ទាល់អត់សូវមានពេលអញ្ចឹងយកវីដេអូហ្នឹងទៅហាត់ហើយអាចសួរសំណួរបានទៀតវីដេអូការហាត់ដូចជាខ្ញុំធ្វើអត់ជ្រៅអីប្រហែលទេល្មមឯងគាត់តែបដាល្មមល្មមឯងប៉ុន្តែសម្រាប់បងប្អូនយើងដែលដៃដបងខ្ញុំគិតថាអត់ស្រួលទេដៃដឹងតែចុចទៅពីម្រាមដាក់ទាំងដៃទាំងពីរចូលទៅធានាថាទាញគ្នាហ្មងកន្លែងហ្នឹងហើយដែលតម្រូវឲ្យបងប្អូនចង់ច្បាស់មករៀនផ្ទាល់នៅសាលាហ្មងប៉ុន្តែបើអត់មានពេលអាចសួរនៅក្នុងក្រុមសិនក៏បាន OK bye bye ចឹងអរគុណបងប្អូនគ្នា។